นโมตเนียนโมตเนียวิสาขบูชีนมัสโหรัตนัตยสะยมพระอมจักรมเริงหัดพนมมองอัญชลีนมัสครับไหวบังคุมตัวได้กลมไปในพระหัตถ์ในเราจะได้ครบขอบไทยจะได้มาขอบงานในกรมไหวบังคุมของผู้จัดงานกรมเรื่องเรื่องหารนาครบพระองค์ดีครบอาระรันโปเยนโยมบางกับบางงานโดยเฉพาะเป็นอ้อดีกระหาในเนวัตประสาทรักน้ำดาวจ้ะผมบอกเลยเราเป็นเรื่องขัดดีเมื่อกี้ไงนี่คือปรารบในวิสาขบูชีในบนเรื่องอารัตเนียประกาศนาครบองค์ไทยประสิทธิ์นะยังประกาศนาหนึ่งอ่านในการขับอัตในในวิสาขบูชีโน้มมีอัตในอย่างอื่นเลยอัตในบนวิสาขบูชีนำที่วัน350ดอกไม้ที่วัน350ดอกบุญนี่คือที่อภิเลือกตะนมัยประกอบโดยเสรีมหานักตรักที่โอกาสกับประวัติในบนวิสาขบูชีในพุทธศาสนาเป็นคนเรียนจำนวนประมาณ10,000เรียนเอาเนี่ยรู้ยังถึงเป็นความรู้เป็นจัดสำเนาะนั่งจัดปูเจเนี่ยคำเป็นพวกเรศเชียมณีสมาสัมพุทธิลงมวยนำเนปรารบคือกรรมวิธีคนนี้แล้วอ๋อเทระกาลมาใช้พรามพุทธศาสนามาใช้บนนี้บางทายแต่เกี่ยวกับบนพุทธศาสนาแบบอันตรายดาวจิตใจสำนักระบอบโมหะต้องมาต้องการหาสิ่งที่เทียบในนามบุคคลประบุโดยการสมบูรณ์น้องกูดาวสับนายเลตาโผการกำลังสังเทียบในการรำลึกคนกระปดบรรดาพุทธเนียมแบบจนจุ่มเป็นขบโลกเราเกียรตินะจนประมาณ10,000เรียนอังเนี่ยลุกประชาชนที่พุทธบริษัทตามบรรดาประเทศมีมวยบานถึงตั้งโรงจำในกาลางจังหวัดเทียบนี่มีระยะเรียบมวยน้ำกิริรัตนำจำรำบางยลขบประสบโดยของน้องลูกในกำหนดปัญญาการจมดอลเรียบร้อมจัดใจเรียบตกเรียบนัดนับในเรื่องประดับประดาโดยเชี่ยเรื่องติดเรียเรียเรื่องโปรกับเลือเปลี่ยนถูกกาบยีเรื่องกันปิดดาวโปรคือมบเสียย่างสำหรับรังลอยจับจะตามสำรองปากบัดตับโบอาริยโทประเพณีนั้นเป็นเรื่องสำรับในประเทศตีเตยเรียกลุ่นเรื่องเรียนนักพุทธศาสนานักสมบัตินักขบโลกไหนนักนำโอกาสนี้เรียนนี้ไงนี้ประเทศใหม่ในที่ประเทศจะหูอาชาเรียมุ้ยระบาดตัวตู้ยกเรื่องกระรบระบาดพุทธศาสนาเชียงหอบให้คำพุทธศักราชเป็นรองมาไทยพุทธศักราชวัดรองมาไทยได้นุ๊กตัวบ้านบองเจ้าเรียกบองเจ้าอาปัจจัยหนักคำหรือเปยเจยมาเล่นในตัวนี้กระตับประเกศกระบอกพุทธศาสนาพุทธวงศ์ไล่พุทธคือประเทศมวยนี่กำอัดกำอ้างกำดับไอ้ชุนปรามยางเรียบร้อยรวมทำไปตะตู้ในการกรบตีฟันมวยโรยชามสับประใบน้ำในอภิเษกตะการบนสักบูชีบรรดาขบระจนประมาณการสับเปโรยในประชีจนสรุปคือมาหนึ่งประชีปรัดดอกใบเลียนพรำไทยเลี้ยเลือประชีปรัดดอกนำเลียนเลี้ยบ้านดูรูปรบในปัญญากรรมนี้เราจะที่เราการหมักจัดเชี่ยซ้ำตัวมันเชี่ยเคยหาพูดมาอัตเลกีตรงนั้นดูไลพูดมาอัตเลกบัตรรู้อะไรอย่าพูดหรอกว่าคิดดูไลพูดมาอัตเลกพุทธศาสนาอะไรศาสนาทำเสียรูปัญญากรรมเลยบุญนั่งโลกได้พูดมาอัตเลกีศาสนาเปรมหาสัตว์บักดูไลหลักมานับเล็กหมายลุกเลียนมีเยียดอันท้อยเกียนชาติเล่นทางสติ
ព្រោះហេតុនោះទើបយើងក្រឡេកមើលឃើញនៅសកម្មភាពនៃកាយវិការដ៏រស់រវើកនៃពុទ្ធបរិស័ទមានចំនួនយ៉ាងច្រើននៅក្នុងប្រទេសដទៃច្រឡឹងមួយនេះដូចជានៅក្នុងទីវត្តអារាមត្រង់ក្រុងទ្វារព្រះវិហារទីលានបច្ច័យព្រះស្រីមហាពុទ្ធក្រឹត្យត្រូវបានតុបតែងរចនាយ៉ាងល្អស្អាតដោយគ្រឿងប្រទីបគ្រាលាភលើគួរលម្អទ្រូងកំភ្លឺនិងការភ្ញីការកម្រងក្រអូបខ្សែសក់មានភ្លេងពិនព្រាតចាក់ប្រគំនិងនំពីរោះរំដំរងំមានចក្របទនមស្ការថ្វាយបង្គំព្រះរតនត្រ័យសូត្រប្រដេញដាក់លក្ខតគ្នាក្រហឹងមានសម្លេងព្រះសង្ឃចម្រើនព្រះបរិត្តវិជាកយន្តរាយឬសិនទូទីរំពួងដល់យ៉ាងប្រព្រឹត្តរំជួលតតាលុះព្រះចិនគរជ្រេទេទីប្រយុទ្ធចុះទៅបត់ឧទស្សនការបត់ប្រកាសជាយគោបត់ស្មូតមានបែបផ្សេងតេតូងទៅនឹងអតីតប្រវត្តិរបស់ព្រះពុទ្ធនិងសាវកសាវិកាបានលេចឮគឺកងរំពងចោកឆ្ងាយប្រវត្តិអារាមទាំងអស់នៃព្រះរាជាណាចក្រកម្ពុជាដីឡែកនៅឯនេះតាមដងផ្លូវដងមហាវិថីក្នុងក្រុងបណ្ដាខេត្តខ្លះហើយតែមានព្រះសង្ឃឧបាសកបាសិកាដូចជាសាជីវិជនយុតិកុមារាកុមារីដែលជាពុទ្ធសាសនិកពុទ្ធសាសនិកាបានហែហោមធម្មយាត្រាដោយមានទង់ជាទង់សាសនាព្រះបទព្រះពុទ្ធរូបព្រះសារីរិកធាតុរួមទាំងគ្រឿងឧបោសនោបករណ៍ហើយនឹងអមដំណើរដោយយានយន្តចូលចក្រយានបានសូត្រស្វាទីព្រះគោដូចយ៉ាងវត្តប្រាសាទស្រះកណ្ដាលថាវិថីបញ្ចឹងស្រែកប្រកាសនៅពុទ្ធប្រវត្តិដ៏ប្រហឹងនឹងកងរំពងគួរឲ្យញាប់ញែកដើម្បីលេចជ្រាបនៅគួរអហិង្សានិងគួររួបរวมសាមគ្គីគ្នាក្នុងឱកាសបុណ្យយ៉ាងមហោឡារិកនេះឲ្យមហាជនបានយល់ដឹងអំពីគុណតម្លៃពិតភាពដ៏ស្រស់ត្រកាលនេះដែលប្រឡេកមើលបណ្ដាទង់សាសនានិងទង់ជាដែលកំពុងតែក្រោកឈរបក់ហាយផាត់រលស់រវិចក្រោមទំនោរនិរដីនៃខែវិសាបន្ទោបន្ទន់ខ្លួនទៅហើយហៅពុទ្ធបរិស័ទទាំងអស់ឲ្យនាំគ្នាសាងអំពើល្អចំពោះសង្គមប្រកាន់យកគួរមេត្តាគោរពសិទ្ធិមនុស្សសត្វទូទៅដែលការនេះស្រុតតែជានិមិត្តរូបនៃធម្មមានុពលភាពលក្ខណៈសម្បត្តិដែលបណ្ដាលឲ្យពុទ្ធសាសនិកនិងពាហិរៈសាសនិកបរិស័ទទូទាំងពិភពលោកដើមគឺបនពិសាខបូជានេះឡើងព្រមមានអត្ថន័យ3ចំណុចសំខាន់ដែលយើងត្រូវចេះដឹងជាចាំបាច់គឺទី1និកម្មនកាលៈគឺការដែលព្រះអង្គទ្រង់ប្រសូតជាពេលវេលាដ៏មានសេរីណខត្តរិកមួយដែលពិភពលោកទទួលបាននៅថ្ងៃកំណើតរបស់ព្រះពុទ្ធម្ចាស់ដែលទ្រង់ប្រសូតថ្ងៃស្លុកថ្ងៃវិសាខឆ្នាំចក្នុងឧទ្យានលំពិនីក្រោមអើងសាលព្រឹកជាទីចន្លោះនៃនគរកបិលភ័ព្វនិងនគរទេវទហៈដែលសកៈប្រទេសឥណ្ឌាបច្ចុប្បន្នប្រទេសនេប៉ាល់ព្រះវរមេតាព្រះនាមប្រសូតនៈព្រះវរមេតាព្រះនាមមាយាទេវីព្រះគោសក្តិវង្សហើយមានព្រះនាមថាព្រះសទ្ធៈទី2បរមាពិសម្ពោធិកាលៈគឺការដែលព្រះសទ្ធៈត្រាស់ដឹងនៅអនុត្តរសម្មាសម្ពុទ្ធយាមជាពេលវេលាដ៏មានសេរីណខត្តរិកមួយទៀតដែលពិភពលោកទទួលបាននៅព្រះគោជាសភាវៈក្នុងក្នុងលោកជាយន្តការខាងនៅសេចក្តីសុខជាសេនារយោរំលត់ទុកចូលទៅកាន់ព្រះនិព្វានជាព្រះសព្វយុត្តព្រះសយំភូញានទ្រង់បានត្រាស់ដឹងនៅព្រះធម៌នេះក្រោយពីព្រះអង្គលះបង់នៅទ្រព្យសម្បត្តិដ៏មហិមាហើយយាងចែងឆាងអភិនិស្សក្រមធ្វើទុក្ករកិរិយាត្រឡប់មកប្រព្រឹត្តធម៌មកជំនះបរិបទាបានចាក់ខ្លួននៅសាច់ធម៌ហើយទ្រង់ត្រាស់ចោលប្រកាសសាសនាប្រោសវិន័យស្ថាបដោយពុទ្ធកិច្ច5យ៉ាងអស់ជារយៈវេលា45ព្រះវស្សាគឺចាប់ដើមប្រកាសពីព្រះជន្ម35ព្រះវស្សារហូតដល់ព្រះជន្ម80ព្រះវស្សាត្រាដែលមានពុទ្ធបរិស័ទទាំង4ពិភពនៃបាសកបាសិកាគ្រប់ត្រង់ហ
អាចលួចលួងអាចស្បផ្សាយពុទ្ធសាសនាជំនួសព្រះអង្គតារាផ្សព្វផ្សាយពេញពិភពលោកបានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងនៅចតុរារិយសច្ចៈនេះក្នុងវេលាបច្ចុប្បន្នកាលក្រោមលោកលោតព្រឹកនៅថ្ងៃពុធពេញបរមីខែវិសាខឆ្នាំរកាបែស្ទឹងនៃរញ្ញរានាមណ្ឌលវិជាដែលសប្តាហ៍ហៅថាពុទ្ធវិជាក្នុងរដ្ឋពីហាប្រទេសឥណ្ឌាទី3ព្រះនិព្វានកាលៈគឺការព្រះនិព្វាននៃព្រះតថាគតជាម្ចាស់ចាប់ពីព្រះអង្គទ្រង់ប្រសូតគ្រប់ជនសាវរីហើយនោះហើយលះចោលនៅសម្បត្តិនោះនឹងចាប់ពីព្រះអង្គមានចែងសាងអភិរិយក្រមគឺទុក្ករៈកិរិយាហើយសម្រាប់មកប្រព្រឹត្តធម៌មជ្ឈិមនិព្វានបានចាក់នោះនៅសច្ចធម៌និងតមកទៀតទ្រង់សម្ដែងធម៌ប្រោះប្រានស្លាប់ស្លាប់ឲ្យបានសម្ដេចអមតៈត្រប់ជាអនេកអនន្តមកព្រះសម្មាសម្ពុទ្ធទ្រង់យាងទៅកាន់ក្រុងពុទ្ធនារាហើយចូលកាន់ព្រះនិព្វាននៅថ្ងៃចង្គាពេញបរមីខែវិសាខឆ្នាំម្សាញ់ក្រោមម្លប់ដើមសាលព្រឹកក្នុងបច្ចុប្បន្នសម័យនៃឧទាននៃមលក្ខណៈក្នុងព្រះនគរនោះតែម្ដងការយាងចូលកាន់ព្រះនិព្វាននេះបណ្ដាលឲ្យមនុស្សនិងទេវតាទាំងឡាយក្នុងចក្រវាឡទាំងមូលជួលចិត្តសោកស្ដាយជាប៉ុន្តែការទាំងបីនេះជាចំណាដ៏សំខាន់ដែលបកស្រាយរាយរាប់បើកបង្ហាញពីព្រះចរិយាព្រះសកម្មភាពព្រះពុទ្ធទួនាទីនៃព្រះពុទ្ធអង្គឲ្យពិភពលោកឆ្លងព្រះអង្គថាទ្រង់ពុំមែនជាបុគ្គលអាត្មានិយមឲ្យតែខាតហើយថាទ្រង់ជាបុគ្គលសុទ្ធិធិនិយមបំផុតមានព្រះធម្មសម្បត្តិល្អឯកបំផុតមានព្រះハរតិមេត្តាបរិសុទ្ធជាងគេបំផុតក្នុងលោកកំណត់ចំណាដ៏សំខាន់នេះមិនមែនជាទីគោរពរាប់អាននៃពុទ្ធសាសនាក្នុងតំបន់តែប៉ុណ្ណោះទេតែក៏ជាទីគោរពរាប់អាននិងជាទីទទួលស្គាល់របស់ UN United Nations ទៀតផងដោយសេចក្តីសម្រេចនៃមហាសន្និបាតអង្គការ UN នោះជាឧទាហរណ៍ស្រាប់ជាស្ដែងនៅក្នុងក្រឹត្យមេត្តានៃអង្គការសហជីវជាតិបានចែងដាក់បញ្ចូលនៅគោលការណ៍របស់ពុទ្ធសាសនារួមមានគោលអហិង្សាសិទ្ធិមនុស្សសេរីភាពការអប់រំនិងសិលធម៌ជាដើមដើម្បីសន្តិសហវិជ្ជមានក្នុងពិភពលោកទាំងមូលការដាក់បញ្ចូលនៅគោលការណ៍នៃពុទ្ធសាសនារបស់អង្គការសហប្រជាជាតិនេះមិនមែនចែកដល់ហើយគឺអាស្រ័យនៅសង្យោគទស្សនៈនៃ3ប្រការជាចម្បងរួមមានទី1សាសនាបុព្វសិទ្ធិអង្គការនេះបានឲ្យតម្លៃជាពិសេសខាងការគោរពសិទ្ធិសេរីភាពសាសនាសេរីភាពជំនឿពុទ្ធទំនៀមពុទ្ធលទ្ធិច្បាប់សាសនានិងបរិបទនៃការប្រតិបត្តិតាមបុព្វសិទ្ធិរបស់ពុទ្ធសាសនាការលើកតម្កើងនៃការផ្ដល់នូវឱកាសទានការបាសិទ្ធនេះដោយហេតុយល់ឃើញថាតាមធម្មតាសាសនាឬទំនៀមទម្លាប់នៃជាតិសាសន៍មួយខ្លួនយ៉ាងដូចព្រះពុទ្ធសាសនានេះជាដើមតែត្រូវបានពុទ្ធសាសនិកស្រឡាញ់គោរពរាប់អានប្រតិបត្តិប្រចាំត្រកូលប្រចាំជាតិប្រចាំប្រទេសដោយយ៉ាងជាប់ជួនបានវិវត្តចាក់ឬគល់លូតលាស់ចូលក្នុងផ្នត់គំនិតនៃសាធិកជនគ្រប់រូបស្ដាច់ម៉ាត់ទៅហើយព្រោះហេតុនោះពុំមាននរណាអាចឈប់ឬបង្ខិតបង្ខំឲ្យពួកគេបោះបង់ចោលនៅលទ្ធិនេះបានហើយការបើដូច្នោះបណ្ដុំក្របធម្មជាតិនេះដែលជ្រុះចេញពីដើមគឺព្រះពុទ្ធសាសនាដែលសាធិកជនទាំងនោះលេបចូលទៅមានប្រសិទ្ធភាពអាចកម្ចាត់បំផាត់ជាបារោគទុក្ខកង្វល់រោគអំពើហិង្សានិងរោគវិបត្តិចិត្តប្រសាទជាដើមឲ្យបានជាសះស្បើយព្រោះអាស្រ័យណាពុទ្ធមេត្តាធម៌ករណាធម៌ការគោរពការបប្រតិបត្តិនិងការរក្សានៅសាសនាវិធីនេះឯងការទាំងអមាលមាននេះវិញចំណងយ៉ាងងាប់មួនរឹតពោះមហាជនតែចេះគោរពគ្នាស្រឡាញ់គ្នាមានសាមគ្គីភាពនិងរក្សាសេចក្តីថ្លៃថ្នូរក្នុងសង្គមអង្គការសហប្រជាជាតិក៏លេចឃើញសក្តានុភាពឬសន្តិមរតករបស់ពុទ្ធសាសនាត្រង់ចំណុចនេះគឺទទួលស្គាល់គុណតម្លៃនៃព្រះពុទ្ធសាសនាហើយដាក់បញ្ចូលនៅគោលការណ៍ដ៏មានសារៈសំខាន់នេះនៅក្នុងក្រឹត្យមេត្តារបស់ខ្លួនទី2ធម្មភាវៈឬនីតិភាវៈអង្គការដ៏ធំលើលោកមួយនេះ
ban ao tầm lai chia sẻ môi tầm đặt chia từ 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 Phật giáo náในขายขาพุทธศาสนามีเน้นเรียกการขาดสันติภาพย่อมแอบเงียบเองเกี่ยบับทำมนุษย์ระบบขบโลกออกผลเล็กเกี่ยกำร้องนิติกรองหรือระบบบับระบบเราจุดระดับเพียบออกผลเล็กเมียนสักระดับเพียบหรือยุติพูดออกผลเล็กเมียนตำราเพียบหรืออัพเพียบระดับเพียบออกผลเล็กเกี่ยเละนะเกี่ยตัวการในพุทธศาสนาบานประกาศแจ้งข่าธรรมโมหะเวรกเตธรรมจารันบับไทยแต่ต้องเพียไทยรักษาเนี่ยรถบับแต่มายางนั่งมายางเทียบอัพเชียปัดขันตกขังโลเกการเหมือนเรียนนำเอาในสุดในตกนองโลกข้านโมตนี